សក់ទាំងរួញទាំងស្ងួតទាំងស្ដើងគ្មានទម្ងន់តែម្ដងចាហើយបងស្រីថ្ងៃនេះដែរគឺគាត់អញ្ជើញមកទទួលសេវាកម្មការអ៊ុតប៉ោងគល់បូកជាមួយនឹងការអ៊ុតសក់ត្រង់មកចូលស្រមត់នៅហាងរីវិធីស្រឡាញ់ខ្ញុំចាតែដល់អីបងស្រីអញ្ជើញមកថ្ងៃនេះគឺមានការ promotion ពិសេសគឺ discount ជូន30%តែម្ដងចាជាមួយនឹងសេវាកម្មអ៊ុតប៉ោងគល់បូកជាមួយនឹងការអ៊ុតត្រង់បញ្ចូលស្រមត់តាមទឹកចាគឺចំណេញលើចំណេញតែម្ដងទទួលបានសក់ដែលប៉ោងក្រាស់ស្អាតហើយទទួលបានសរសៃសក់ដែលទន់លាស់លូហើយគឺមាន promotion ជូនបងស្រីទៀតចាគឺ promotion នេះដែរគឺ discount ជូន30%តែម្ដងចាទាំងអ៊ុតប៉ោងគោបូកជាមួយនឹងការអ៊ុតត្រង់បញ្ចូលស្រមត់តាមទឹកចាហើយជាមួយនឹងការអ៊ុតប៉ោងគល់បងបងកុំភ័យចាអ៊ុតហើយមិនធ្វើឲ្យសរសៃសក់បងបងដាច់ឬក៏ខូចឡើយចាជាមួយនឹងការអ៊ុតប៉ោងគោនៅហាងអលីវិធីសាឡនគឺប្រើប្រាស់ជាមួយនឹងទឹកថ្នាំរបស់ជប៉ុនដែលអ៊ុតហើយជាប់ភ្លីបានយូរជាប់ភ្លីស្អាតមិនខូចសរសៃសក់មិនដាច់សក់ចាបន្ទាប់មកគឺយើងធ្វើការអ៊ុតជាមួយនឹងទឹកថ្នាំអ៊ុតត្រង់បញ្ចូលស្រមត់តាមទឹកជូនបងស្រីដើម្បីទទួលបានសរសៃសក់បងស្រីទន់លាស់រលោងស្អាតក្រោយពេលដែលអ៊ុតធ្វើពីសេវាកម្មរួចចាហើយជាមួយនឹងការអ៊ុតត្រង់ឬក៏ទឹកថ្នាំអ៊ុតប៉ោងគោនេះដែរគឺបងបងដែរគាត់មានតម្រូវការក៏បងអាចដាក់ការក៏បងបានគឺយើងមានលក់ដូចគ្នាចាក៏បងយកទៅប្រើប្រាស់គឺមានជីវិតអូបងរៀនលម្អិតតែម្ដងចាហើយបងបងដែលគាត់មានបញ្ហាសក់ស្ដើងសក់សំពងសក់រួញសក់ស្ងួតចាគ្មានទម្ងន់អាចអញ្ជើញមកទទួលសេវាកម្មបាននៅក្នុងវិធីស្រឡាញ់ខ្ញុំចាគឺមានការ discount ពិសេសជូនបងបងតែម្ដងចាគឺ discount ជូន30%ចាកាន់តែពិសេសបងបងទិញជាមួយនឹងផលិតផលពីខាងប្អូនយកទៅប្រើប្រាស់នៅក្នុងហាងចាគឺមានភ្ញៀវយកជាហោហែតែម្ដងចាដោយសារតែទឹកថ្នាំអ៊ុតប៉ោងគោគឺអ៊ុតបានគ្រប់ប្រភេទសរសៃសក់ហើយអ៊ុតត្រង់មកចូលស្រមតាមទឹកនេះដែរគឺអ៊ុតព្យាបាលបានសរសៃសក់ហើយទទួលបានសរសៃសក់ភ្ញៀវតែត្រង់ឲ្យលោះលូស្អាតហើយត្រង់បានយូរត្រង់បានរាប់ឆ្នាំចាចឹងបងបងដែលគាត់មានចំណាប់អារម្មណ៍ចង់អញ្ជើញមកទទួលសេវាកម្មការអ៊ុតប៉ោងគល់បុកជាមួយនឹងការអ៊ុតត្រង់ហើយនិងសេវាកម្មផ្សេងផ្សេងទៀតបុកមកអញ្ជើញមកបានចាហើយនេះគឺជាលទ្ធផលក្រោយពីអ៊ុតរួចគឺទទួលបានសរសៃសក់ដែលប៉ោងក្រាស់ស្អាតត្រង់រលោងបែបមានទម្ងន់ចាចឹងបងបងដែលគាត់ចង់ដឹងព័ត៌មានលម្អិតបងបងអាចទៅត្រូវមកកាន់ page ប្អូនបន្តបានចាទីតាំងនៅផ្សារដេមិចផ្លូវ134ផ្ទះ74 អឺស្រចាអរគុណច្រើន។